បាទគោរពអូនកាយជម្រាបសួរពុកម៉ែបងប្អូនអំពុកមីងយាយតាតែងតាមដានរាល់សកម្មភាពបាទ channel YouTube ខ្ញុំបាទពោតូចបាទគ្រប់រាល់សកម្មភាពទាំងអស់ដែលធ្វើនៅក្នុងភូមិថ្មីនេះបាទស្ថិតនៅក្នុងភូមិអូខ្សានឃុំទឹកក្រហមស្រុកខ្ចំខ្សានខេត្តព្រះវិហារអំពុកមីងបាទថ្ងៃនេះគឺសកម្មភាពធ្វើរោងជូនទៅដល់បងអូនស្រីទឹកអ៊ីងបាទទឹកអ៊ីងដែលគាត់ពោះធំណាបងប្អូនបាទចឹងហើយរីករាយតាមដានបន្តជាមួយខ្ញុំទាំងអស់គ្នាបើយកមិញដាក់មួយមេទៅអំពុមិញបាទដាក់មួយមេទៅរៀងជៀមបន្តិចព្រោះខាងនេះវាទាបពេកអំពុមិញនេះបើចាក់ដីក៏ច្រើនដែរអំពុមិញណាត់តងថានៅទាបជាងគេពេកតែបើឲ្យទឹកនៅក្រឹកក្រៀងអីអត់ទេមកតោកអ្នកនៅថ្មីថ្មីនេះបងពុំឡៃហេងម្ចាស់ដេកផ្លិចអ៊ំពូមីងដេកផ្លិចសើមកអស់មើលទៅទឹកអីវ៉ាន់អស់លេងភ្លៀងហូរមកពីលើមានអីទឹកហូរមកខាងក្រោមលិចអ្នកខាងក្រោមបណ្ដោយប៉ុន្តែគាត់ថាវាលិចមិនយូរលិចតែពេលភ្លៀងដល់ពេលរាំងភ្លៀងដែរទឹកវាហូរទៅអស់ចឹងណាអ៊ំពូមីងនឹងតើយើងយកដីបោកឲ្យខ្ពស់ខាងនេះអត់បានទៅទឹកអង្គរគេខាងនេះលើកតួនដឹងខ្លួនមុនគេអូដឹងខ្លួនមុនគេលើកតួនទៅនេះសើមខ្ញុំដាក់ឈើទ្រាប់នឹងខ្ពស់ដែរទៅយកអត់តួនបាទខ្ញុំហូរសើមចូលតាក់ប៉ាក់ប៉ាក់ប៉ាក់អូនមើលអាកន្លែងដានេះវាលិចយោបានដឹងខ្លួនទឹកទឹកអីវ៉ាន់អស់អង្គមិនវាហូរទឹកមកពីខាងលើមកខាងផ្ទះតអល់ខាងអីដែលគាត់ចាក់ដីខ្ពស់ខ្ពស់ហើយមានកើតអីវេទនាវេទនាអ្នកនៅក្រោយមិនទាន់ចាក់ដីហូរទឹកមកនេះតំបានកាប់ដីយកមកបោកវាទេតែភ្លៀងមកនៅក្នុងទឹកចឹងរហូតអានេះទឹកបងអូយហើយជប់បានមឿនមកពីណាមុនឈ្មោលចាប់បងអ្នកនៅក្រោយ2គេចាប់ឲ្យ2ហើយក្រាលសរងឲ្យវាដេកចឹងទៅវាលិចទឹកយំមិញអូលិចទឹកយំមិញស្រែកខកខកខកទៅចុះទឹកលើដាក់លើនឹងអត់មានកន្លែងដាក់អាហ្នឹងគេរោឈើមួយជីកទៅនើវាឲ្យវាទុំណាមិនវាមានកាត់អីវាអត់ចេះធ្វើទៀតចុះកាប់ដីយកមកបោកកន្លែងសារ៉ាហ្នឹងចេះអត់ចេះហេយកថាថងតបាក់មើលកូនផងកាប់ដីផងហ្នឹងឆ្លៀតកាប់ទៅណាវាមានអីទេនេះគាត់ថាបោកដីប្រហែលជាមកតឹកទៅវាលេងលិចហើយនេះវាមាននេះឯណាវាពេលភ្លៀងមិនវាលិចដល់ពេលឈប់ភ្លៀងទឹកហូរទៅអស់វាបានដកនៅបន្តិចបន្តិចដែរធ្វើឲ្យខ្ពស់អញ្ចឹងទៅទឹកហូរលឿនដល់ពេលយើងធ្វើអត់អញ្ចឹងវាទឹកហូរអត់លឿនណាស្បូវបើយើងធ្វើត្រូវវាជាប់
យ៉ាងខ្លាំងនោះក៏5 1ឆ្នាំដែរលើសពីកស៊ូបានតែ1ឆ្នាំហើយអស់បងតែនេះតើយកតាមនេះ3ម៉ែត្រមក3ម៉ែត្រ9ហ៊ុនដាក់តាម3ម៉ែត្រ9ហ៊ុនទៅកាត់អានោះចេញមក12ម៉ែត្របានហើយចរៀងសាងខាងបាទនោះ3ម៉ែត្រ9ហ៊ុនហើយបើយើងដាក់រៀងចង់ស្មើគ្នាពេកទឹកវាហូរអត់ទាន់ទេនោះមើលទៅឃើញរោងតាពីអ្នកចៅមានសង្សារគាត់នៅនោះទៀតទៅអីបងនិយាយនោះអត់មានអីជីកទៅផ្ទះផងមានស្អីរមម៉ូតដល់នេះសុំគូយន្តគេជីក2 3ដងប៉ុន្តែអ្នកអត់សម័យនេះដូចរៀងរឹកទៀតអានេះអត់ថ្មីអាមានកង់ហើយមិនចង់ជិះកង់ទៀតថាយឺតធ្វើមើលតែឯងដូចធ្លាប់មានម៉ូតូអាចជិះកង់ធ្វើការតាំងពីបដាកនោះទៅដល់ក្រុងស៊ីមរៀបមិនមានចេះតិចគីឡូដីណាជិះកង់ទៅធ្វើការដាក់យប់មិញមមីរឿងក្រែលដែលលំមិញបាទដាក់តែមមីគ្រប់ទឹកលោតា2 3មីទៀតចប់អើមមីវាមិនដក់ជ្រើទេមមីមិនគាត់ថាបីសិនបោដីកលែងសារៈទៅអាចសារៈកើតប៉ុន្តែដល់ពេលយើងអត់បោអញ្ចឹងទៅទឹកហូរមកទៅវាជ្រៀលទៅវាស្រែលិចទៅបានគាត់ថាវាលិចវាយូរវាលិចតែពេលភ្លៀងដល់ពេលភ្លៀងរួចវាទៅនៅដក់បន្តិចបន្តួចអញ្ចឹងណាបងមីងបាទជាប្លែកអញ្ចឹងបាទអញ្ចឹងថ្ងៃនេះគឺធ្វើរោងប្អូនស្រីទឹកអ៊ីងគឺខ្ញុំដកជំនួយបាទទី1អ្នកមួយនោះអ្នកមីងសេងសួរបាទគាត់ចូលរួមចំនួន100ដុល្លារទី2បងស្រីគង់បាទគាត់ចូលរួមជាថវិកាចំនួន100ដុល្លារទី3មីងវ៉ាន់នីបាទគាត់ចូលរួមជាថវិកាចំនួន200ដុល្លារបាទគឺខ្ញុំដកថវិកាទាំង400នេះបាទសម្រាប់ធ្វើរោងឲ្យអូនស្រីទឹកអ៊ីមបាទអញ្ចឹងការធ្វើរោងទាំងការធ្វើរោងទាំងអីនេះបើគិតតាំងពីថ្លៃជាងផងបើថាជាងធ្វើ4អ្នកអីគឺវាអស់50រៀលបាត់ហើយថ្ងៃអ៊ំពុំមិញអញ្ចឹងក្រេមួយ50រៀលស្បូវអស់100បាទ150បាទហើយឈើរស្មីដេកគូលហើយនឹងលួសសម្រាប់ចងជាមួយអមនិងជាមួយស្បូវអស់50ទៀតវាអស់200គ្រាន់តែរោងមួយណាអ៊ំពុំមិញបាទរោងមួយអស់200ហើយបបោទាំងថ្លៃជាងគាត់ធ្វើទៀតបាទកម្លាំងពលកម្មជាងទៀត250អ៊ំពុំមិញបាទអញ្ចឹងថាបកាទី1ហ្នឹងអ្នកមីងសេងសួរបាទអ្នកមីងសេងសួរគាត់ចូលរួម100បាទទី2ហ្នឹងបងស្រីគង់គាត់ចូលរួម100ហើយទី3អ្នកមីងវ៉ានីគាត់ចូលរួម200សរុបថាបកាទាំងអស់មានចំនួន400ដុល្លារសហរដ្ឋអាមេរិកបាទជំនួយមកពីខាងទីក្រុងឡុងបិចសហរដ្ឋអាមេរិករដ្ឋកាលីហ្វ័រញ៉ាបាទថាបកានេះបាញ់ចែកដូចតទៅអំពុំមីងបាទដល់ឲ្យខ្ញុំបាត់ក្មួយទូចចំនួន50ដុល្លារបាទទី1ទី2ផ្ដល់ឲ្យជាង6នាក់ក្នុង1នាក់ទទួលបាន20ដុល្លារបាទ3
ថវិកាដែលនៅសល់ចំនួន230ដុល្លារឲ្យក្មួយទូចបាទចាត់ចែងទិញសម្ភារៈប្រើប្រាស់ហូបចុកផ្ដល់ឲ្យបងប្អូនអ្នកក្រីក្រក្នុងភូមិក្នុងភូមិបាទអង្គមីអញ្ចឹងការផ្ដល់ជាសម្ភារៈការហូបចុកនេះគឺអត់បានទិញសម្ភារៈហូបចុកទេបាទគាត់អធិការនៅសល់230នេះគាត់ថ្លៃជាងថ្លៃអីគ្រប់អង្គមីបាទគ្រប់ម៉ោងបាទព្រោះស្បៅគាត់ថាយើងទិញស្បៅអស់100ដុល្លារបាត់ហើយបាត់ក្រេមួយទៀតថ្លៃ50ដុល្លារទៀតអស់150ដុល្លារហើយនៅទិញលួសនៅទិញដែកគោលឈើនៅរស្មីបាទអត់បានតកាប់ខ្លួនហើយទេពួកនេះទិញគេអង្គមីបាទអញ្ចឹងវាអស់200ចឹងបបោកទៅជាងទៀតបើជាងធ្វើ3នាក់វាអស់បាទ150000បើធ្វើ4នាក់វាអស់ទៅស្មើ50រៀលចឹងអង្គមីងបាទស្មើ250បាទបើរោងមួយភាគច្រើនធ្វើ4នាក់អង្គមីងបាទអញ្ចឹងបើមានកំហុសកោះឆ្លងនៅប្រការណាមួយពាក្យពេចន៍ត្រង់ណាដែលមិនសមរម្យក៏សំខាន់តែនៅអភិជនវិសនៈលោកពុកញ៉ាំដៃអង្គមីងនិយាយតាមគ្រប់ក្រុមគ្រួសាររបស់ថវិការបស់មីងសេងសួរបាទអ្នកមីងសេងសេងសួរហើយនឹងអ្នកមីងគង់ហើយអ្នកមីងវ៉ានីបាទគឺខ្ញុំដកយកមកធ្វើរោងឲ្យបងស្រីទឹកអ៊ីងព្រោះតម្រូវការមានរូមមានក្រេសារៈនៅពុកមីងបាទអញ្ចឹងរីករាយការងារនេះជាមួយខ្ញុំទាំងអស់ខ្ញុំពុកមីងណាធំឃីវយំឡាLay.
បាយទៅតាមទីញរឹងនឹងបងបាយ៉ានិសនោះតែនៅចន្លោះលើនេះបាយគូដឿស្រង់នេះគូលឹកព្រឹលកណ្ដាលព្រឹលតាហ៎វិញទៅមកទៀតលោបោវ៉ៃទៅចាំព្រឹលនេះអ
Thank you.
លោកជាប្រណិថរខ្ញុំវាពោះពេជ្របាទទេបានទេលោកញ៉ែងវាឡើងហើយបាយហើយใส่บานตีเลยคุณอย่าลองคุณอย่าลองคุณคุณให้ฟังมีหน้าก็ไวใส่ลมอ้อมเลยเออฟังนะนี่นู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 ไปเลยเนาะเดี๋ยวพูดถ้าจะลืมดิตัวตามที่ดูเถอะคนี่นะเป็นเลยนี่ไอ้ตาอันนี้ก็ทําหยอดก็ตาเนี่ยครับ
ឃើញល្អណាស់អូកាត់ដល់ចាំចង់អត់ណាលេខ10មានដល់ដល់ตามนี้ก็ตู้บทยึดตู้สุดท้ายครบนี่เตะกับปานที่เกิดให้ตัวเจอมันแล้วโซ่ครับเดี๋ยวนะพ่อๆมันไข่ตัวหรอโซ่โคอ่ะเฮาอ่ะคือบอกมันก่อนบอกพ่อมันถูกหนูหนูโก้กัดหนูหนูกัดห้องลูกสาวตัวไหนมาไปไหนนั่งเตะhỏi bông cho rồi cũng không được lúc đấy bỏ lưng phòng lưng
bàn cho lên con thân nó quả thân nó như vậy đặt cục pi đi nó lên tiền mình mà cắt này hơi quá nhỉ bắt cho phải cho cắt con cái nó có một cái ống trơn liền lấy cái gì mình hả lấy chị ủa ngô na ban thà lấy ngô na lấy em bỏ lẽ biết rồi
ប់នេះណាម្នាក់ឯងពួកពីសាច់មិនដេកអើវិញមកពួកពីខ្ញុំបាក់ដល់រលផងចូលវាអត់ណាបាត់បាំងអត់ផងអាហូបទៅពីអានេះប៉ុន្មានខ្ញុំដែរនេះដល់ទៀតអឺងងជឿអត់ហូបតែមិនយកបាល់ទេមិនបើឈើវានេះគាត់ឈើផ្លៃផ្លៃតើមកដាក់ទៅតាមយកបាល់ចេញវាណានៅនេះមកតែនោះងោកយឺនតិចខ្ញុំត្រង់ណានេះកាត់ទៅទៅអាចទៅហូតតើមិនអាចទៅទៅໄວអីអត់ព្រៀងមេលើកឡើងមេដាក់ឯកគ្រប់លើរេតាមមែនតាមI don't know.
ុំមកធំទៀតណាទូយកទីรวยนี่นี่จักเตียจักเตียพงคือรุ่งนี่นี่จักเตียฮะนี่จักเตียเฮ้ยเฮ้ยได้ไอ้คนตกใจแล้วมาเฮาต้องรวยเตะตกใจนี่ปรอๆนี่ปรอๆเดี๋ยวพงคือรุ่งมือติรุ่งเอามานี่เอาเลิกตะก่อนน่าติงตักไอ้ใจติงตักบุญกระดองพ่อแต่เด้อแต่ห้าบุญกระดองตกไรบุญเลยเอาตัวเยอะเ
ឡែក៏ក៏ប្រមោយហ៎ក៏ប្រមោយអត់ហើយតាមខ្ញុំគេរើទៅទៅណាក៏ប្រមោយទៀតទៅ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 បានបានបានអ្នកបើខ្លួនដល់ណាទៅដល់តែមួយលានហ្នឹងអ្នកដល់ទេអត់ដល់ទេអត់ទេស្វាគមន៍ទេតោះទៅលើកណាបាទហើយតែលើកឡើងទៅវិញ
ងហូបហើយពីចាំឆ្នាំគេនេះដល់ការពេញជូនត្រៃតែយកប្តីទៅហ៊ានដៃណាថាមានអត់ម៉ាយទៅម៉ាយទៅណាវិញត្រៃត្រែមអើយមកតាតតូមកកោះបីហ្នឹងហ៎ហ្នឹងមិនបានទេបងអ្ហាតែមិនបានទេបងខោអឹមគ្រូ
បងអូខោចឹងអត់មានទៅដោះកូនអឹមបាយណាស់ហ្នឹងបាយនេះអត់ចង់លើកឈាមតិចទៅតិចนั่งครับนั่ง
ដល់បងតើតើសុំពីកដោបាំងសាចអាមុខនេះតើតាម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 มาตันตองน่ะมื้อนี่ติดออกเปรี้ยวๆนี่ขึ้นมาเลยเนี่ยเ
ខ្ញុំទៅវាអាចពឹងលោកវិញណាណាអត់ដឹកប៉ុណ្ណោះទេនិយាយថាខ្ញុំមិនខ្លាចទេខ្ញុំចាប់ខ្លួនឯងអូននេះទេនេះទេចូលអត់ទៅអូចោះទៅយូរនេះគេទៀតអត់ទៅចោះទៅយូរនេះតាមខ្ញុំអត់ទៅលោក
ើមើលទៅណានេះនេះបាទទៅទូចទៅរត់មកដល់ព្រមកាលនេះទៅណាតាពុះមកបានរត់ល្អនេះប្រាប់តែមិនដប់ទៅទៅមកខាងយកបាសអើពុះទៅទូចល្អតែបាញ់ចាប់មករត់ទៅណាមកយកលឿននេះវារត់ទេយកបាសអូនឯងលូបាទអពុមិញឥឡូវនេះរោងក្មួយស្រីបាទបងអូនស្រីទឹកអ៊ីងបានធ្វើរួចហើយនៅតែក្នុងការដាក់ក្រេទេអពុមិញបាទពួកក្រេអត់ទាន់បានអញ្ចឹងហើយរោងនេះបានធ្វើរួចហើយបាទប្រមុំពីស្បូវបើគិតទៅច្រើនដែរអពុមិញបាទទិញអស់$100ដុល្លារអីប្រក់បានតែខាងលើណាអពុមិញជូនកាលនៅសល់ណាក់មកណប់ទេនៅសល់ណាក់មកណប់ទុកប្រក់ក្នុងក្រុម
ដល់ពេលប្រក់បានខាងលើយចាំចាត់ចែងបន្តទៀតនៅពេលក្រោយណាបងប្អូនប៉ុន្តែដូចនៅទឹកបន្តិចទេបងប្អូនបាទតើកាប់ដីយកមកពូនបន្តិចបានវាទួលណាបាទចឹងនៅវគ្គក្រោយនឹងដាក់គ្រែបន្ថែមបងប្អូនមីងបាទរោងបងអូនស្រីទឹកអ៊ីងគឺខ្ញុំដកជំនួយទី1ឈ្មោះអ្នកមីងសេងសួរបាទគាត់ចូលរួមថវិកាចំនួន100ដុល្លារទី2បងស្រីគង់គាត់ចូលរួមថវិកាចំនួន100ដុល្លារទី3មីងវ៉ានីគាត់ចូលរួមជាថវិកាយន្តការចំនួន200ដុល្លារសរុបទាំងអស់មានចំនួន400ដុល្លារសហរដ្ឋអាមេរិកបាទគាត់ផ្ដល់ឲ្យជាង6អ្នកក្នុងម្នាក់20ដុល្លារបាទដល់ឲ្យផ្ដល់ឲ្យខ្ញុំបាត់នឹងគ្រូសាបាទគ្រូសាខ្ញុំបាត់មួយទូចចំនួន50ដុល្លារ230ដុល្លារបាទ230ដុល្លារខ្ញុំដកយកមកធ្វើរោងបាទធ្វើរោងឲ្យបងស្រីទឹកអ៊ីងបាទគាត់នៅទីក្រុងឡុងប៊ីចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកបាទចង់បានធ្វើរួចជាស្ថាពរឲ្យនៅតែក្នុងការដាក់ក្រែងបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេអង្គពុំមិញពោះការធ្វើរោងនីមួយនីមួយជួលគេទេបងពេញបាទមិនមែនធ្វើសាមគ្គីទេព្រោះសាមគ្គីវាបានតែមុនដំបូងបាទការសាមគ្គីជាមួយនឹងអ្នកភូមិជាមួយបានថ្ងៃមុនដំបូងអញ្ចឹងណាបងបាទអត់ដោយសារថាសាមគ្គីបានតែថ្ងៃមុនដំបូងនេះបងប្អូនក៏មានចំណងដែរគាត់ថាមិនគួរមិនសាមគ្គីគ្នារហូតបាទមិនសាមគ្គីគ្នារហូតបានទេបងពេញបានតែថ្ងៃមុនដំបូងទេគាត់ដោយសារតែគាត់ហ្នឹងក៏ឡាយជាប់កិច្ចការងាររស់ស៊ីចិញ្ចឹមប្រពន្ធកូនរបស់គាត់បាទគាត់គ្មានពេលវេលាមកសាមគ្គីរហូតចឹងណាបងប្អូនមីងចឹងហើយរោងទាំងអស់ដែលសាងសង់ឡើងមកគឺជួលគេបាទជួលគេក្នុងជាងម្នាក់មួយថ្ងៃ 50,000 វាស្មើនឹង12ដុល្លារកន្លះបងប្អូនមីងបាទហើយរោងមួយសាងសង់ទាំងទិញស្បូវអស់100ដុល្លារទិញស្បូវអស់100ដុល្លារគាត់តែឈើហើយនឹងសំសៃនឹងដែកគូលនឹងលួសចង50ដុល្លារបងប្អូនមីងបាទអញ្ចឹងវាអស់100ហើយនៅជួជាងទៀតបាទជាងគាត់ធ្វើទៀតមួយថ្ងៃ 50,000 ទៀតជាង4នាក់វាស្មើនឹង50ដុល្លារទៀតវា200ដុល្លារអញ្ចឹងដាក់ក្រែមទៀតវាស្មើនឹង250ដុល្លារអស់មួយបាទក្រែម50ទៀតបាទអញ្ចឹងហើយតម្លៃហ្នឹងគឺធ្វើរួមមួយ250ដុល្លារប៉ុណ្ណឹងថ្លៃក្រែថ្លៃអីអញ្ចឹងណាអស់មួយបាទអាហ្នឹងសម្រាប់រួមមួយបាទនេះនិយាយអស់ទៅបាទហើយរោងនោះមិនមែនថាកឹបមិនថាតេងអីអត់មែនទេអ៊ំមីងតែវាអត់តម្លៃអញ្ចឹងមែនបាទបើចង់បាំងអញ្ចឹងអីសាងខាងទៀតពីស្បូវទៀតរឹតក៏អស់លើនឹងទៅទៀតបាទចុងវីដេអូនេះបើមានកំហុសខុសឆ្គងនៅប្រការណាមួយពេញត្រង់ណាដែលមិនសមរម្យក៏សូមខន្តីអភ័យទោសពីសំណាក់លោកអពុកអ្នកម្ដាយអ៊ំមីងយាយតាអ្នកតាមដានទស្សនាឆានែល YouTube ខ្ញុំបាទគ្រប់ក្រុមគ្រួសារផងដែរជំនួយសាំងសាំងរោងបាទទី1អ្នកមីងសេងសួរបាទទី2បងស្រីគង់ទី3មីងវ៉ានីបាទជូនពរឲ្យគាត់ជួបនៅសេចក្តីសុខសេចក្តីចម្រើនរត់ទទួលទានមានបានជាផុតពីជំងឺផ្សេងសុខភាពល្អបរិបូរណ៍រៀងទៅបាទអាយុវែងកហែងច្រើនបាទមានមាសដូចកញ្ចក់មានប្រាក់ដូចកោមានទ្រព្យសម្បត្តិហូរហៀរចាយមកអស់ចាំអរគុណចាំជួបគ្នានៅក្នុងវីដេអូវគ្គក្រោយជូនពរអង្គមីងជួបនៅសេចក្តីសុខសេចក្តីចម្រើនគ្រប់គ្រប់ក្រុមគ្រួសារបាទអរគុណចាស់ជម្រាបលា